មហាជេងជឿនជាតិខ្មែរថ្កើងជ័យយោសុខោលាភូវគ្គទី54តដែលគ្រួសារជាតិខ្មែរគ្រប់គ្រប់គ្នាតែងតែប្រកាន់យកគោរពអនុវត្តតាមដោយឡែកនៅពេលបច្ចុប្បន្ននេះឃើញមានការចរចាចែកចៅតំណាក់តំណងគ្នាគឺមានច្រើនរូបភាពដោយមានប្រើរយៈពេលវេលាវែងឬប្រើរយៈពេលវេលាខ្លីយូរឬឆាប់ពោលគឺយកការព្រមព្រៀងគ្នានិងចុះសម្រុងគ្នាស្វែងយល់អំពីគ្នាជាមុនសិនរវាងលោកមេបាទាំងសងខាងផង